លឺអត់ទេផ្ទះខ្ញុំរៀងខ្លាំងបន្តិចឥឡូវនេះសមថ្ងៃមិញឆ្អិនហើយចាសមសាច់បីជាន់ចាសមនេះអ្នកទាំងអស់គ្នាសម្រាប់សែនថ្ងៃស្អែកចាអូយក្តៅ សមនេះសម្រាប់សែនដកជើងធូបថ្ងៃស្អែកណាអ្នកទាំងអស់គ្នាចាអ្នកទាំងអស់គ្នាត្រូវការអាចកំងបានតាមលេខទូរស័ព្ទហ្នឹងឬមួយអ្នកទាំងអស់គ្នាមកដល់ទីតាំងក៏បានដែរផ្ទះខ្ញុំរៀងខ្លាំងបន្តិចនេះអឺមានតែ200ដើមទេចាសមនេះចា បាន5ថ្ងៃ ទុកបាន5ថ្ងៃអ្នកលក់គាត់ថាទុកបាន5ថ្ងៃមានអ្នកឆ្ងល់ហើយធ្វើពីអីធ្វើពីអង្គតំណើខ្មែរយើងហ្នឹងណាទុកបាន5ថ្ងៃដោយសារអីដោយសារអ្នកវិចមានវិជ្ជាជីវៈត្រឹមត្រូវអ្នកវិចមានបទពិសោធន៍អញ្ចឹងអាចទុកបាន5យប់ចាតែបើអត់ដាក់ទីដងវិញទុកបានកន្លះខែអញ្ចឹងខ្ញុំមកអ្នកទាំងអស់គ្នាចង់យកទៅស្រុកគេអីចង់ទុកបានកន្លះខែអាចកំងបាន